បាទសូមជម្រាបសួរពុកម៉ែបងប្អូនយ័ន្តនេះដែរជាយ័ន្តដែលបានផុសទៅកន្លងមកហើយដោយបងប្អូនបានខមមិនមិនច្បាស់អញ្ចឹងទៅក៏ខ្ញុំធ្វើវីដេអូខ្លីមួយដើម្បីបង្ហោះទៅចែកជូនបងប្អូនទស្សនាឲ្យបានច្បាស់យ័ន្តនេះដែរក៏អាចការពារនៅខ្មោចព្រៃវិសាចអាប់ឈ្មោះផងដែរអញ្ចឹងបងប្អូនអាចទស្សនាបាននៅដើមវីដេអូវារៀងមិនសូវច្បាស់ទេដោយសារជាខ្ញុំដាក់ឲ្យមានបែបប្រិលបងប្អូនណាហើយបន្តទៅនេះគឺរៀងច្បាស់បន្តិចប៉ុន្តែខ្ញុំមិនដឹងថាបងប្អូនអាចទទួលបានវីដេអូច្បាស់កម្រិតណាទេដោយសារតែយើងធ្វើវាច្បាស់ហើយតែសំខាន់នៅលើ YouTube process ឲ្យច្បាស់ Full HD នោះហើយតាក់ទងទៅនឹងសេវាទូរស័ព្ទបងប្អូនផងដែរហើយកន្លែងខ្លះក៏មិនសូវមានសេវាទៅ ការមើលហ្នឹងវាអត់បានទៅដល់ Full4K អញ្ចឹងទៅបងប្អូនណាជាងបងប្អូនអាចចូលទៅកន្លែង setting សិតវាដាក់ទៅចំនួនដែលច្បាស់ទៅបងប្អូនអាចនឹងមើលទទួលបានច្បាស់ហើយប៉ុន្តែខ្លាចថាសេវាទូរស័ព្ទរបស់បងប្អូនមិនសូវមានមិនអាចទទួលបាននៅការច្បាស់4K ទេឬក៏បងប្អូនអាច connect ទៅជាមួយកុំព្យូទ័រទៅជាមួយនឹងmonitor ធំធំទៅឬក៏ទូរស័ព្ទ monitor　ធំធំទៅបងប្អូនអាចនឹងមើលឃើញច្បាស់ជាងមុនព្រោះវាធំបងប្អូនចឹងអាចមើលអក្សរហ្នឹងអាចច្បាស់ហើយអាចចម្លងកត់ត្រាបានប៉ុន្តែចំពោះបងប្អូនខ្លះគាត់មិនមានលទ្ធភាពធ្វើអញ្ចឹងគាត់មើលតែត្រឹមតែទូរស័ព្ទអញ្ចឹងសូមខន្តីអភ័យទោសផងដែរអញ្ចឹងយ៉ន្តនេះគឺមានផុសរួចទៅហើយបងប្អូនណាគឺយ៉ន្តនេះអាចការពារបានមកព្រៃវិសាចការពារបានច្រើនយ៉ាងហើយមួយវិញទៀតហ្នឹងបងប្អូនអាចចារដាក់ក្នុងកាបូបលុយក៏បានដែរបងប្អូនណាជាចុងក្រោយសូមជម្រាបលា